ពួកចិត្តចៅស្រីជីតាស៊ីមកកោះផ្ទះប្រជាពលរដ្ឋត្រូវចាប់វាខ្នោះខាត់កំពង់ឆ្នាំងស្ត្រីម្នាក់បានជិះរថយន្តតាក់ស៊ីចេញពីបៃចានស្រុកអង្គស្នួរខាត់កណ្ដាលសំដៅទៅស្រុករលៀបអៀខាត់កំពង់ឆ្នាំងរួចធ្វើសកម្មភាពលួចកោះផ្ទះរបស់ប្រជាពលរដ្ឋដែលបានចាក់សោទុកចោលចូលទៅរើកកាយយកទ្រព្យសម្បត្តិមានតម្លៃស្រាប់តែពេលនោះម្ចាស់ផ្ទះមកទាន់ក៏ចាប់ក្របួនជាប់និងប្រគល់ឲ្យសមត្ថកិច្ច ករណីកោះដានីបានកើតឡើងកាលពីថ្ងៃទី8ខែតុលាឆ្នាំ2024នៅចំណុចផ្ទះឈ្មោះចាបសវណ្ណាស្ថិតនៅក្នុងភូមិចំការតាម៉ៅឃុំស្រែថ្មីស្រុករលៀបអៀងជនសង្ស័យត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនឈ្មោះថាលីវិនហៅសុកខឿនភេទស្រីអាយុ41ឆ្នាំមករបរមិនប៉ិតប្រកាសមានស្រុកកំណើតនៅភូមិកន្ទួត ឃុំសង្កែសាទោបស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺសពថ្ងៃស្នាក់នៅភូមិបែកចានឃុំបែកចានស្រុកអង្គស្នួរខេត្តកណ្ដាលតាមប្រភពសមត្ថកិច្ចបានដឹកដំណើរមិនពេលកាត់ហេតុមុនពេលធ្វើសកម្មភាពស្ត្រីខាងលើបានជិះរថយន្តតាក់ស៊ីចេញពីផ្សារបែកចានស្រុកអង្គស្នួរខេត្តកណ្ដាលមកចុះនៅផ្សារលើស្ថិតនៅក្នុងភូមិត្រពាំង3សង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងហើយក៏បានចុះដើរតាមបណ្ដោយផ្លូវជាតិលេខ 53 ពុះទៅទិសខាងលិចដើម្បីរកទីតាំងធ្វើសកម្មភាពកោះផ្ទះបន្ទាប់មកស្ត្រីសង្ស័យបានដើរដល់ចំណុចផ្លូវបេតុងចូលទៅក្នុងភូមិចំការរមៅលុះមកដល់ចំណុចផ្ទះកើតហេតុឃើញផ្ទះចាក់សោមិនមានមនុស្សនៅទើបស្ត្រីសង្ស័យផ្លោះរបងចូលធ្វើសកម្មភាពយកកំបិតតាំងតោដែលម្ចាស់ផ្ទះទុកនៅផ្ទះបាយកោះផ្ទះចូលទៅខាងក្នុងនិងរើសម្លៀកបំពាក់រករបស់របរមានតម្លៃ លិមូស្រាប់តែម្ចាស់ផ្ទះមកទាន់ឃើញដូច្នេះស្ត្រីសង្ស័យក៏បានផ្លាស់បំណកក៏បានផ្លាស់របងបំណងរត់គេចតែត្រូវម្ចាស់ផ្ទះចាប់ចោតតែម្ដងភ្លាមនោះម្ចាស់ផ្ទះបានរាយការណ៍ជូនសមត្ថកិច្ចនិងត្រូវបានលោករដ្ឋស្នេយ៍តូរ៉េតសុផលអធិការនគរបាលស្រុករលីពីចាត់កម្លាំងឲ្យសមត្ថកិច្ចជំនាញចុះនាំខ្លួនស្ត្រីសង្ស័យមកកាន់អធិការដ្ឋាននគរបាលស្រុកដើម្បីសាកសួរ ដោយបានដកហូតវត្ថុតាងរួមមានកំបិតតាំងតោសម្រាប់ធ្វើសកម្មភាពកប់ផ្ទះនិងទូរស័ព្ទដៃមួយគ្រឿងស្ត្រីខាងលើត្រូវបានសមត្ថកិច្ចធ្វើការសាកសួរនិងកសាងទំនុំរឿងបញ្ជូនទៅសាលាដំបងខេត្តកំពង់ឆ្នាំងដើម្បីចាត់ការតាមនីតិវិធីច្បាប់បាទប្រិមិត្តឃើញថាស្ត្រីចៅម្នាក់ឃើញបាទមានដៃមានជើងមកមាត់ស្អាតបាទហេតុអីមិនរកកាំងយីធ្វើត្រឹមត្រូវបាទ បែរជាដើរលួចដើរឆោះបាទដើរកោះផ្ទះគេបែបនេះបាទនោះណាមិនស្រឡាញ់ទ្រព្យសម្បត្តិបាទបែរជាមកចង់បានរបស់គេឥឡូវនេះបាទត្រូវបានសមត្ថកិច្ចបាទចាប់ពេលខ្នោះហើយអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ